xong sẽ có một căn hàng miếng flash nhiều. Xong đây đây cho hôn sáng này dự rộng ảnh trái này bởi rì chì này chạy Campuchia miền bởi sát thái. Xong đây đang cho ruộng bởi thịt bọn sắp lục sân sụ áp bế nơi tháng ngày thì mở phải bởi bí khai cả nhà cho năm bí bọn mở phải bí khai mục nì. Nít chìa bởi sát rộng xong đây đây cho hôn sáng nơi bởi tháng ngày thì bởi khai xe khác cho năm bí bọn mở phải bí nì. Nơi khả năng ở cả xong đây anh chơi từ tuổi sinh nhạc bạc bọn đất kể tế giúp này áp bí bọt bí sát có vị trí lại phùm mân phân phân phân. សូមជម្រាបជូនថាប្រទេសជប៉ុននឹងរៀបចំពិធីបុណ្យសពថ្នាក់រដ្ឋសម្រាប់អតីតនាយករដ្ឋមន្ត្រីស៊ិនស៊ូអាបេនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022ខាងមុខនេះដោយរដ្ឋាភិបាលជប៉ុនសង្ឃឹមថាមេដឹកនាំបរទេសទាំងអស់នឹងចូលរួមនៅក្នុងពិធីបុណ្យសពនេះ ស្ថានបេសកកម្មអចិន្ត្រៃយ៍នៃព្រះរាជាណាចក្រកម្ពុជានៅហ្សឺណែវកាលពីថ្ងៃទី4ខែសីហាឆ្នាំ2022បានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះរបាយការណ៍របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សស្ដីពីស្ថានភាពនៃសេរីភាពសារព័ត៌មាននៅកម្ពុជាមិនមែនជាការពិតដែលពោពេញទៅដោយខ្លឹមសារលំអៀងជ្រើសតែមួយជ្រុងបូរេនិច្ឆ័យនិងមិនផ្អែកលើមូលដ្ឋានត្រឹមត្រូវព្រមទាំងការសន្និដ្ឋានមានចរ
ការប្រកាសរបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សមានចំណុចខុសឆ្គងនិងចរិតនយោបាយការពិតវិស័យសាព័ត៌មាននៅប្រទេសកម្ពុជាតាមរយៈវត្តមាននៃប្រព័ន្ធផ្សព្វផ្សាយបែបប្រពៃណីនិងឌីជីថលជាង 2 ខែសហការជាមួយនឹងកម្លាំងចម្រុះស្រុកសេសានបើកប្រតិបត្តិការបង្ក្រាបបទល្មើសកាប់ព្រៃរៀនយកដីបានរកឃើញទីតាំងពីរកន្លែងមានទំហំផ្ទៃដីជាង10ហិកតាជាផតាំងតែជនខិតខូចបានរត់គេចខ្លួនមុនពេលសមត្ថកិច្ចទៅដល់នៅក្នុងសកម្មភាពចុះបង្ក្រាបបទល្មើសកាប់ព្រៃដុតទន្ទ្រានរៀនយកដី ស្រុកសេសានបានបញ្ជាក់ថាកម្លាំងចម្រុះបានពិនិត្យឃើញធនធានធម្មជាតិប្រមាណជាជាង10ហិកតានៅចំណុចអូជីមលឹមភូមិសាស្ត្រទឹកដីខំស្ដៅដែលជន់ខលខូចកាប់បំផ្លាញព្រៃឈើដែលខុសច្បាប់លោកបន្តថាជន់ខលខូចដឹងខ្លួនមុនព្រោះពេលចុះទៅដល់ទីតាំងទាំងនោះជន់ទាំងនោះក៏បានកិច្ចខ្លួនបាត់អស់មិនមានធ្វើសកម្មភាពកាប់ទេឃើញតែឈើរលំពាសវាលពីកាដែលជាភស្តុតាងមួយបង្ហាញពីការកាប់បំផ្លាញធនធានធម្មជាតិនៅក្នុងកំបំណងដុតព្រៃរ
ដែលបានដឹងថាជនសង្ស័យ3នាក់នៅក្នុងអំពើឃាតកម្មកັບសម្លាប់មនុស្សដែលប្រព្រឹត្តទៅកាលពីដើមខែមិថុនាកន្លងទៅនេះដោយសារតែរឿងទំនាស់ឈាមម៉ូតូវ៉ាគ្នាគឺត្រូវបានកម្លាំងនគរបាលប្រមត្តនស្រុកស្នួរបំបីសំណុំរឿងបានហើយនិងឈានទៅដល់ការចាប់ខ្លួនបានមនុស្សឈាមបន្តបន្ទាប់ សមត្ថកិច្ចបានបើកប្រតិបត្តិការស៊ើបអង្កេតឈានដល់ការចាប់ខ្លួនបានជនសង្ស័យ3នាក់នៅក្នុងនោះទី1មានឈ្មោះថាស្រីទៀតអាយុ21ឆ្នាំទី2ឈ្មោះថាលោកឧត្តមហៅដំអាយុ21ឆ្នាំទី3ឈ្មោះថាសំរិទ្ធីហៅធីក្រញ៉ាញ់អាយុ33ឆ្នាំពួកគេទាំងបីនាក់មានទីលំនៅផ្សេងគ្នានៅក្នុងខេត្តក្រចេះ តាមចម្លើយសារភាពពីជនសង្ស័យទាំងបីអ្នកខាងលើនេះបានឆ្លើយសារភាពថាការពីយប់ថ្ងៃទី4ខែមិថុនាកន្លងទៅនៅចំណុចភ្នំព្រិចភូមិស្រែរនាមឃុំខ្សឹមស្រុកស្នួលពួកគេបច្ចុប្បន្នធ្វើសកម្មភាពកັບសម្លាប់ទៅលើជនរងគ្រោះឈ្មោះថាឌិនដាភេតប្រុសអាយុ26ឆ្នាំបណ្ដាលឲ្យស្លាប់ពិតប្រាកដមែនដោយសារតែរឿងទំនាស់ជីម៉ូតូវ៉ាគ្នា ឯកឧត្តមកៅកឹមហួនប្រតិភូរដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីត្រូវបានតែងតាំងជាអគ្គលេខាធិការអាស៊ានដើម្បីជំនួសតំណែងលោកដាតូផាឌូកាលីមចុកហូដែលនឹងចាក់ចេញពីតំណែងនៅឆ្នាំក្រោយការប្រកាសនេះត្រូវបានធ្វើឡើងកាលពីថ្ងៃពុធនៅក្នុងសន្និសីទសារព័ត៌មានលោកកុងភុយរដ្ឋលេខាធិការក្រសួងការបរទេសនិងជាអ្នកនាំពាក្យនៃកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានលើកទី53និងកិច្ចប្រជុំពាក់ព័ន្ធបានឲ្យដឹងថា ការប្រកាសតែងតាំងអគ្គរដ្ឋមន្ត្រីកម្ពុជាជាអគ្គលេខាធិការអាស៊ានក្នុងឆ្នាំ2023ដោយក្នុងនោះអគ្គរដ្ឋមន្ត្រីកម្ពុជានឹងក្លាយជាអគ្គលេខាធិការអាស៊ានទី15ដែលមានអាណត្តិ5ឆ្នាំអគ្គលេខាធិការពីមុនមកពីប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីថៃហ្វីលីពីននិងម៉ាឡេស៊ីវៀតណាមនិងប្រ៊ុយណេលោកដាតូបានបម្រើការជាអគ្គលេខាធិការអាស៊ាន តាំងពីថ្ងៃទី1ខែមករាឆ្នាំ2018គាត់គឺជាលេខាធិការអចិន្ត្រៃយ៍នៅក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសប្រ៊ុយណេលោកហាតូណូដាសូណូនៃប្រទេសឥណ្ឌូនេស៊ីគឺជាអគ្គលេខាធិការទី1នៃអាស៊ានដែលបានចូលកាន់តំណែងនៅថ្ងៃទី7ខែមិថុនាឆ្នាំ1976ដល់ថ្ងៃទី18ខែកុម្ភៈឆ្នាំ1978
Nơi khăn nông rời dạp bên bằng bì khai chân năm bì bọn và phê bình ní cọng bạc xã áp bọt Campuchia để hai cả thà CDC bàn ơn mạng cầm rốn nơi viên đi dục trong đồn cao sắp rạm cầm rốn. Miền tôn viên đi dục bì bọn bà bày rồi sai sắp liên đợt lại Amrit bằng cách ở các ca nghi chun bò rốt trong nốn bà mùi mơ buôn bọn mở rồi sai sắp rạm mùi cần lành. Nơi khăn nông chậm nông cầm hôn trong nôn cao sắp rạm cầm rốn nơi khăn nông nốt miền cầm rốn bọt tôn viên đi dục thông thông trong nốt buôn. Rùm miền đôi chìa ạ chì bà cam sân thà kia thân áp cài pram trong nôn pram rồi mà phay pram bệnh bằng tốp nơi rịch thân hiệp nâng bánh. Cứ miền tôn viên đi dục trong nôn mà rồi mà phay pram bôn liên đô la em rịch. Cầm rốn bằng cao rôn chạm phá lật sầm bọ con dân chốn cổ pra phết nơi đà bọn xe tạ kẹt bì xe cọng pra xe hạ đụ. Miền tôn viên đi dục pram an chế pi rôi cao sắp pram pi liên đô la em rịch. Cầm rốn viên đi dục viên đi Akisani stăng tạ tay lơ an đục hiệp mà rồi hát sập mê kà vát. Nơi sọc thăm bọc bán đang sọc có cống khách có cống, miền tôn viên đi dục bảo mạng chi bay rối 34 liên đô la Amrit. Nâng cổng rốn viên đi dục áp hiệp vọt một đôi pháp hiệp cắm, nâng cổng bông phai bởi hút bóng nón nơi khăn ông cổng bộ cô khách cổng bốt. Miền tôn viên đi dục chậm luôn 10 bán bay rối liên đô la Amrit. Xong bác cốn chụp bộ ca cộng trở hăng miền flash nhu.